អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីខ្មែរមួយដែលអាចរកលុយតាមរយៈ Wing ហ្នឹងហើយថ្ងៃនេះដែរចង់ប្រាប់ពុកម៉ែបងប្អូនទាំងគ្នាពីរបៀបលេងជាមួយកម្មវិធីខ្មែរហ្នឹងតោះឥឡូវកុំឲ្យខាតពេលយូរចូលទៅកាន់ Play Store ទាំងអស់គ្នាទៅឥឡូវវាពាក្យតាមខ្ញុំអោះឥឡូវគឺវារាំងនៅខាងលើនេះឥឡូវយើងចុចទៅហ្នឹងហើយអញ្ចឹងកម្មវិធីហ្នឹងគឺនេះហ្នឹងហើយកម្មវិធីហ្នឹងគឺអ៊ីចឹងគឺកម្មវិធីមួយហ្នឹងគឺបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាអត់ទាន់បានចូលដំឡើងនៅក្នុង Play Store ទេហ្នឹងហើយឥឡូវចូលដំឡើងនៅក្នុង Play Store ទាំងអស់គ្នាទៅតែរឡៃដោយសារតែខ្ញុំបានចូលដំឡើងរួចហើយអញ្ចឹងអូខេឥឡូវចូលបើកនៅក្នុងកម្មវិធីនឹងបងប្អូនគ្នាទៅហ្នឹងហើយនៅក្នុងកម្មវិធីហ្នឹងគឺគេតម្រូវឲ្យបងប្អូនបងប្អូនគ្នាហ្នឹងឥឡូវនេះកន្លែងយើង check in ចំនួនប្រចាំថ្ងៃមិញដែលខ្ញុំចុចមិញហ្នឹងហើយនេះឥឡូវនេះគឺមានចំនួនខ្ញុំប្រាប់បងប្អូនបងប្អូនគ្នានេះគឺកន្លែងនេះគឺ1ម៉ោងវាឲ្យបើកក្នុងម្ដងហ្នឹងគឺយើងទទួលបានពិន្ទុនៅកន្លែងនេះ50កាក់អញ្ចឹងក្នុង1ម៉ោងហ្នឹងគឺយើងទទួលបាន50កាក់ចូលមកកន្លែងនេះហ្នឹងហើយអញ្ចឹងកន្លែងដែលយើងត្រូវលេងគឺយើងនេះសំពោះចុចកន្លែងនេះមកណាយើងចង់លេងហ្គេមមួយណាក៏បានដែរនេះហ្គេមទី1ហ្គេមទី2ហ្គេមទី3សិតតែលេងបានទាំងអស់ហ្នឹងហើយសំខាន់ពុកម៉ែបងប្អូនអ្នកគ្នាជំនាញលេងហ្គេមមួយណាឬក៏លេងហ្គេមមួយណាយើងអាចលេងបានហើយនៅខាងក្រោមនេះអត់មាននេះទេក៏សមាជិកវាគេលេងនៅក្នុងនឹងទាំងអស់ទេហ្នឹងហើយឥឡូវបើសិនយើងចង់ចុចលេងចុចលេងឥឡូវនេះនេះក៏បានណាចុចឡើងនេះទៅគឺយើងចូលលេងដូចជាឡើងនេះចឹងដូចចង់លេងនេះឃើញឃើញគេលេងនៅនេះទាំងអស់គ្នាគេលេង3លាក់ហ្នឹងហើយហ្គេមនេះលេងហ្គេម3លាក់ឃើញហើយចាំមិញខ្ញុំប្រាប់ពីរបៀបលេងលេងយកលុយជាមួយកម្មវិធីហ្នឹងណាឥឡូវកន្លែងនេះកន្លែងបន្ទុកឥឡូវខ្ញុំចាក់វា10ខាងក្រោមនេះមិញឃើញខ្ញុំខ្ពស់នេះ9គ្រាប់អញ្ចឹងខ្ញុំចាក់ទៅ10ឯងតែគេចាក់ច្រើនច្រើននេះគ្រាន់នេះខ្ញុំចាក់ឲ្យពួកម៉ែបងប្អូនអ្នកគ្នាបានឲ្យចេះលេងពីហ្គេមនីមួយនីមួយទេហ្នឹងហើយឥឡូវខ្ញុំ9ត្រូវមានសងខ្ញុំឃើញអញ្ចឹងឥឡូវខ្ញុំសាក់ចាក់មួយទៀតចាក់20យោឥឡូវខ្ញុំផ្ទុះទៀតហើយមេក៏ផ្ទុះខ្ញុំក៏ផ្ទុះអូខេយើងចាំពីរនាក់គាត់នេះគាត់ញុកមួយមកគ្រាប់មួយហ្នឹងហើយឥឡូវមេអត់សងយើងទេចាវគ្នាឥឡូវយើងសុំថយក្រោយទៅផ្ទុះទៀតហើយឥឡូវចាំវាតិចទៅគឺវាពងតែលេងអញ្ចឹងយើងអត់ខ្វល់ទៅឥឡូវមើលទៅយើង9យើង
គេសងយើងហ្នឹងហើយអញ្ចឹងបើសិនជាពួកម៉ែបងប្អូនអ្នកគ្នាចង់លេងហ្គេមដូចជាខ្លាឃ្លុបនេះឥឡូវចូលឡើងខ្លាឃ្លុបបានតែខ្លាឃ្លុបចាក់ច្រើនច្រើនហ្នឹងហើយដូចជាអូខេឥឡូវគេចាប់ដើមកឡុកហ្នឹងនេះហើយយើងចាក់ទៅយើងចង់ចាក់មួយណាយើងចុចកន្លែងហ្នឹងអញ្ចឹងចុចតាមគេទៅទៅជីកាវាអាចត្រូវដែរតាមគេតាមឯងហើយអញ្ចឹងកន្លែងនេះកន្លែងទីដែលវាអស់នាទីដល់0គឺវានឹងចាញ់ហ្នឹងហើយហើយចាំតិចគឺវានឹងចាញ់អូឃ្លោកបីត្រីយើងចាក់តែក្តាមហើយចាក់ឃ្លោកហ្នឹងហើយគឺហ្គេមខ្មែរយើងគឺអាចលេងបានហ្នឹងហើយអាចលេងដកលុយតាមវិញបានបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាលេងបានពិតច្រើនអញ្ចឹងណាហើយពីចောက်លេងនេះនៅពេលពិតកន្លែងនេះយើងបានច្រើនហើយគឺយើងអាចដកបាននេះគឺកន្លែងដែលពិតរបស់យើងនេះកន្លែងអឺតែយើងបដូរបដូរកាក់នឹងទៅចេញជាលុយវិញអញ្ចឹងណាហើយកន្លែងនេះមិញដូចខ្ញុំកន្លែងចុចនឹងហ្នឹងក៏យើងទទួលបានកាក់ដែរគេក៏វាកំណត់ម៉ោងរបស់វាដែរអញ្ចឹងយើងអាចទទួលបានកាក់នៅពេលដែលអឺចប់មួយម៉ោងហ្នឹងគឺយើងទទួលបានអោះ50កាក់ទៀតអញ្ចឹងយើងមានឱកាសលេងហ្គេមបានច្រើនណាអញ្ចឹងយើងលើកអត់អស់នេះកាក់ហើយអឺឡាយនេះដូចជាវិកទីលេខកូដរបស់ខ្ញុំនេះលេខកូដយ៉ាសំទោសអានេះមានលេខកូដទេមីក្រូនេះបានលេខកូដណាលេខកូដរបស់ខ្ញុំនេះអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នានេះចាំខ្ញុំដាក់លីងនៅក្រោមនេះសិនរបស់ខ្ញុំដើម្បីឲ្យងាយស្រួលដោនឡូតអញ្ចឹងណាហើយនឹងខ្ញុំដាក់លេខកូដរបស់ខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដាក់លេខកូដទៅគឺនឹងទទួលបានកាក់ហ្នឹងហើយលើចាំតិចទៅសារខ្ញុំច្រឡំចុចទៅលេខនេះហ្នឹងហើយអញ្ចឹងមើលសិនជាពុកម៉ែបងប្អូនអ្នកគ្នាយកលេខកូដមកលេខកូដលេខកូដរបស់ខ្ញុំយកទៅដាក់ទៅគឺនឹងទទួលបានដូចជាប្រហែលខ្ញុំយើងคลิกដែរប្រសាខ្ញុំបញ្ចូលកូដគេហើយអញ្ចឹងនៅពេលចុះឈ្មោះមកគឺអត់ងាយងាយច្រើននេះចុះឈ្មោះមកគ្រាន់ភ្ជាប់អីទីទុយទៅគឺយើងអាចលេងបានហ្នឹងហើយអញ្ចឹងគឺកម្មវិធីហ្នឹងគឺមានតែប៉ុណ្ណឹងទេបើសិនជាពួកម៉ែបងប្អូនគាត់មកថ្មីអត់ទាន់បានជួយ Subscribe ហ្នឹងហើយកុំភ្លេចជួយ Subscribe ហើយនឹង Like អ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយអរគុណច្រើនជម្រាបលា